សូមគោរពនិងជម្រាបសួរពុកម៉ែបងប្អូននិងប្រិយមិត្តជាទីមេត្រីចា៎ខណៈពេលនេះផងដែរនាងខ្ញុំសូមលើកយកនៃអត្ថបទព័ត៌មានថ្មីមួយចា៎ពាក់ព័ន្ធជាមួយនឹងលោកសែមសង្វាតផងដែរមកជម្រាបជូនពុកម៉ែបងប្អូននិងប្រិយមិត្តបានស្ដាប់និងទស្សនាកំសាន្តបន្តទៀតអត្ថបទនេះគឺមានចំណងជើងថាអាណត្តិណា តែតារាចម្រៀងដ៏មានប្រជាប្រិយភាពនិងសម្លេងពីរោះលោកសែមសង្វាតបានបាត់មុខពីសិល្បៈអស្ចារ្យឆ្នាំមកហើយដោយពេលនេះលោកក៏បានរៀបការកសាងជីវិតគ្រួសារថែមទាំងមានកូនផងដែរតែអ្វីដែលយើងសង្កេតឃើញនោះលោកហាក់មានជីវិតចាមានជីវភាពខ្វះខាតច្រើនដោយសារតែលោកមានជំងឺប្រចាំកាយនិងឧស្សាហ៍ទៅសម្រាកនៅឯមន្ទីរពេទ្យ ផងដែរនោះចាក្រោយពេលបង្ហាញមុខសារជាថ្មីពេលនេះលោកហាក់ជាផ្លាស់ប្ដូររូបរាងប្រែជាស្គមស្គាំងជាងមុនធ្វើឲ្យទស្សនិកជននិងហ្វ្រេនហ្វ្រេនដែលធ្លាប់គ្រប់គ្រងលោកពីមុនមានការភ្ញាក់ផ្អើលហើយសឹងតែមិនចង់ជឿនៅនឹងភ្នែកយ៉ាងណាមិញបើទោះបីជាអតីតតារាប្រុសរូបនេះបានឃ្លាតឆ្ងាយពីវិថីសិល្បៈ តែលោកក៏នៅតែមានអ្នកគ្រប់គ្រងចង់ដឹងពីសុខទុក្ខលោកដដែលម្យ៉ាងវិញទៀតពេលនេះតារាប្រុសរូបនេះក៏ប្រកបរបរលក់ផ្លែឈើដើម្បីទ្រទ្រង់ជីវភាពខ្លួនឯងនិងគ្រួសារផងដែរជាក់ស្ដែងកាលពីម្សិលមិញនេះលោកសែមសង្វាតក៏បានបង្ហោះរូបភាពកំពុងសម្រាកព្យាបាលនៅមន្ទីរពេទ្យទាំងមុខក្រៀមក្រំអមជាមួយនឹងសារខ្លីយ៉ាងដូចនេះថា ចូលពេទ្យរហូតដោយចាញ់ចូលផ្ទះខ្ញុំចាកាត់មកយកជំងឺមកជាមួយចានេះគឺជាសម្ដីរបស់លោកសាមសង្វាតគួរបញ្ជាក់ផងដែរថាពេលនេះលោកសាមសង្វាតកំពុងសម្រាកនៅមន្ទីរពេទ្យមួយកន្លែងដើម្បីព្យាបាលនិងតាមដានជំងឺរបស់លោកផងដែរក្រោយមាន friend ជាច្រើនបានឃើញអតីតតារាចម្រៀងរូបនេះបង្ហោះរួចមក បាននាំគ្នាជូនពរឲ្យលោកឆាប់ជាសះស្បើយពីជំងឺឆាប់ឆាប់ផងដែរចាពុកម៉ែបងប្អូនជាទីគោរពនិងជាទីមេត្រីសម្រាប់អត្ថបទព័ត៌មានចាដែលពាក់ព័ន្ធជាមួយនឹងតារាចម្រៀងចាលោកសាមសង្វាតផងដែរក៏សូមបញ្ចប់ទៅត្រឹមប៉ុណ្ណឹងចាសូមអរគុណរាល់ការតាមដានសម្ដាប់និងទស្សនារបស់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់សូមប្រិយមិត្តជួយចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបាននូវអត្ថបទព័ត៌មានថ្មីៗនិងចំណេះដឹងថ្មីៗជារៀងរាល់ថ្ងៃផងដែរចាសូមអរគុណសូមគោរពលា